សួស្តីបងប្អូនទស្សនិកជនទាំងអស់គ្នាបាទចឹងនេះគឺជាតារាថៃគឺកញ្ញាផេនខេតបាទចឹងគាត់បានបញ្ចេញបាទសាច់បាទខាងខ្នងបាទអស់រលីងជាមួយនឹងអាវដ៏ស្រស់ស្អាតបាទបៃតងបាទចឹងរីរីទស្សនាស្ដាប់ទាំងអស់គ្នាតើតារាសាច់អសមួយដួងនេះកំពុងតែនៅកន្លែងណាបាទចឹងយើងអាចរីរីទស្សនាកំសាន្តទាំងអស់គ្នាជាមួយនឹងកញ្ញាផេនខេតបាននៅថៃកញ្ញាផេនខេតបាទខេមម៉ានីតបាទគឺជាកំពូលតារាសម្ដែងស្រីមួយឌូងដែលមានភាពល្បីល្បាញអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយក្នុងសង្គមសិល្បៈថៃហើយជាធម្មតាគេកម្របានឃើញតារាសម្ដែងរូបនេះស្លៀកពាក់សិចស៊ីបញ្ចេញដើមទ្រូងបញ្ចេញគល់ផ្លូវឬស្លៀកសម្លៀកពាក់បំពាក់បាទខ្លីខោចលើខោចក្រោមណាស់ជាទូទៅគេតែងតែឃើញកញ្ញាផេនខេតតបតែងខ្លួនបែបសុភាពសុភាពជាពិសេសគឺនាងចូលចិត្តស្លៀកខោជើងវែងជាមួយនឹងស្ទាយប្រចាំតកោរបស់នាងមិនដែរចោលទេពេលចេញទៅដើរលេងកំសាន្តនៅខាងក្រៅម្ដងបើចឹងនេះជាអនាគតបាទអនាគតស្វាមីរបស់នាងបាទចឹងគឺគាត់បានស្គាល់គ្នាហើយជាអធិការបលីផងដែរបាទប៉ុន្តែម្សិលមិញនេះកញ្ញាភីខេតស្រាប់តែបង្ហាញឈុតហែទឹកមួយដ៏សិចស៊ីនៅលើបណ្ដាញ Instagram របស់ខ្លួនដោយមានម៉ូតវាលខ្លាំងចងខ្សែអាវបន្តិចប៉ុណ្ណោះហើយបញ្ចេញសាច់ខ្នងឡើងអស់រលីងមួយឈុតនេះរបស់នាងនៅមាត់សមុទ្រពិតជាធ្វើអ្នកគាំទ្រចំហមាត់មើលសម្រស់នាងមិនស្ទើរនោះទេចំណែកឯសពុតផ្លៃពណ៌ឧសររបស់កញ្ញាវិញក៏សមជាមួយនឹងអាវគួរឲ្យស្រឡាញ់ណាស់ដែរបើយើងទស្សនារូបភាពទាំងអស់គ្នាជាមួយនឹងការបញ្ចេញមកសាច់បាទខាងខ្នងពិតជាស្រស់ស្អាតមែនទែនជាមួយនឹងតារាថៃមួយឌួងនេះបាទចឹងរូបគាត់ពិតជាស្រស់ស្អាតមែនទែនបាទកាលីស្ទាយរបស់គាត់គឺចុចចិត្តតែស្លៀកបាទចិត្តតែដល់ពេលដែលគាត់បានបញ្ចេញនៅលើមាត់សមុទ្រគឺធ្វើឲ្យទស្សនិកជនដែលជា fan មកមានការគ្រប់គ្រងកញ្ញាខ្លាំងមែនទែនបាទជាពិសេសគឺប្រុសគឺចំហមាត់តែម្ដងជាមួយនឹងសាច់ដល់សខ្ចីតែកញ្ញាបង្ហាញធ្វើឲ្យទស្សនិកជនមកមានការភ្ញាក់ផ្អើលជាខ្លាំងបាទបើចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរចូលរំលាយ Subscribe ដើម្បីទទួលបានព័ត៌មាន Idol បងប្អូនគឺកញ្ញាទីនខេតបន្តទៀតសូមគុណសូមជម្រាបលា